មកមកមកនេះមើលអូ OK អានេះពិបាកបកស្រាយបន្តិចខ្ញុំឃើញខ្លះណាតែរូបកម្មសាសនាហ្នឹងពេលខ្លះនៅសាលាយើងមានមានសាទីមុនណាគេហ្នឹងគាត់គាត់ដែរបាទហើយមុនទៀតគឺកែវអញ្ចឹងណាអ្នកបកស្រាយហ្នឹងខ្ញុំខ្លាចខុសណា លោកពូដល់ថ្ងៃនៅលោកគ្រូខុនសវេនគាត់បរៀននឹងដែរ ហ្នឹងហើយអញ្ចឹងអឺត្រៃរូបព្រហ្មញ្ញសាសនានិងត្រៃរូបពុទ្ធសាសនាខុសគ្នាណាគេតំណាងរូបខុសគ្នាដែរប៉ុន្តែអាហ្នឹងបកស្រាយលេងតិចទេបកស្រាយតាមគេបាក់បានសួរបានដែរមានគាត់ដែរតែចូលបកស្រាយប៉ុន្តែទៅថាជាទេពនៅក្នុងព្រហ្មញ្ញសាសនាគេទេពបីសំខាន់យើងតែដោព្រះរាជនិងបកកោនឹងតែបីហ្នឹងសំខាន់ហើយតូចតូចទៀតចាក់រត់ទូទៀតអញ្ចឹងគេតំណាងឲ្យទេព3ហ្នឹងគឺសំខាន់ព្រះសូឬក៏សិវៈគឺតំណាងព្រះរាជឬក៏គ្រប់ហ្នឹងព្រះគ្រូមានមុខទៀតអញ្ចឹងព្រះសូស្គាល់ដល់ពេលផលយើងគេថាអត់បានណាយើងទៅផ្សេងចាក់ទៅដាក់រូបទេពចាក់រូបមានលឹងទៀតអញ្ចឹងគឺក៏បីកងអញ្ចឹងគឺត្រូវដឹងថាគេតំណាងនេះគេគេប្រើលើអាទេពនិងស្នានាមនេះតំណាងឲ្យស្អីប្រាប់ការបង្កើតលោកអញ្ចឹងដាក់រូបនេះគេសោកសាហើយបើសិនជានៅប្រាសាទសង់ធំមកទៅក៏អត់ធ្វើទេខ្ញុំថាបាក់បែកណាអត់មានដំបូលទេដោយសារគេទុកឲ្យទឹកគេធ្លាក់ចុះមកហើយបានទឹកគេមកកាត់តាមលឹកទេពហ្នឹងមកហើយកៅស្នានាមនីហ្នឹងវាមកចេញក្រៅមកទឹកស័ក្តិសិទ្ធិទឹកស័ក្តិសិទ្ធិទឹកមកសុខសប្បាយហើយដល់ពេលយើងកាប់ក្នុងទន្លេគេសង់លឹងហ្នឹងក៏ជួយមកដល់គាត់តែដោយសារបាទហូរកាត់លឹងហ្នឹងគឺអាស្ទឹងហ្នឹងគឺភ្នំហ្នឹងគឺស្នានាមនីអាលើគឺណាទេពអញ្ចឹងអាទឹកគេធ្លាក់មកនេះអ្នកប្រើស្ទឹងហ្នឹងគឺសាសនាសុខសប្បាយអញ្ចឹងអាត្រីនេះអាត្រីនេះខ្ញុំចង់ទុកឲ្យចាំបាទត្រីពីរហ្នឹងខុសពីបាញ់បាទនេះជាគោឯណាអញ្ចឹងយើងស្គាល់ព្រះសូមួយឬក៏សិវៈអញ្ចឹងព្រះនារាយឬក៏វិស្ណុឈ្មោះពីរតែមួយទេឆដៃខ្លួននៅកណ្ដាលនេះនៅជីគ្រុឌអញ្ចឹងអាគ្រុឌធំតំណាងឲ្យស្រាប់ទីហ្នឹងជាថ្មបាទហ្នឹងជាចំណេញរបស់ព្រះរាជព្រះរាជបណ្ដាលទួនាទីជាអ្នកថែរក្សាគាត់គាត់ក៏អ្នកស្វីកអញ្ចឹងដែរហើយដល់ព្រះអសូរអ្នកបំផ្លាញខុសអ្នកបង្កើតខុសពីរលើកគេគាត់ចង់ខ្លាចខ្លាចក៏តាមតាមតាមតែព្រះរាជគាត់គាត់តែជាអ្នកថែរក្សាទេថែរក្សាយើងមើលសាច់រឿងមួយផ្ដែរឿងដល់ព្រះទុំហ្នឹងឯងមុនសម្រាប់មួយធំទៅតាំងនៅអឺរ៉ុបគាត់មកវិញទេគាត់ទុំរងចាំបង្កើតលោកតែគាត់មិនអ្នកបង្កើតផងណាដល់ពេលនិយាយតែអត់មិនសល់សមុទ្រអញ្ចឹងសមុទ្រហ្នឹងវាអានតៈគាត់ឡើងមកបងវិស្ណុទុំឆ្លងចាំរាប់លានឆ្នាំអញ្ចឹងណាក្នុងសាច់រឿងបានអបការជួយសេគោសិនព្រះទីនេះបានបានព្រះគ្រូនៅទីចឹងព្រះគ្រូមកដល់វិញគាត់កើតកើតខែដៃឡើងវិញអញ្ចឹងបានមានមនុស្សសត្វជាធម្មជាតិវិញបាទអញ្ចឹងព្រះគ្រូនេះគាត់ដល់ព្រះគ្រូគាត់ដល់ទៅទៀតការពីទៀតមានគោឯនេះការពីទៀតព្រះនារាយខាងនោះព្រះគេសុគេស្វាតែគេមើលមិនអត់ទេគេសម្គាល់ថាគេបានធ្វើតែគេអត់ស្គាល់ថាខ្លួនគ្នាតែតែគេសាគេតាមនេះថាកម្មជាថាចាយើងមើលរបស់ហ្នឹងថាលងមួយមួយឯងគេចង់ដល់គេណាគាត់តាមតាមតាមសោះតែស្វាតែមើលក្នុងសាច់កាត់ទឹកកម្រិតនៃស្អីដើម្បីទៅកោះលោកកោះលោកកោះសាក់ទឹកណាស់ចូលហើយដល់ពេលគេកាន់ចូលណាគឺ7គឺមួយណាដើម្បីរៀនគ្រប់គ្រងរកហើយដល់ដៃខាងនោះកម្មហ្នឹងកម្មហ្នឹងគឺពេលវេលាអញ្ចឹងគេរាប់ទៅដល់ទីណាគេរាប់ចឹងណាបាទបានតែពេលវេលាយើងអត់ដកដង្ហើមដល់មកដល់ទៅ ដល់អញ្ចឹងមុនតាំងមកកាំងមកណានេះចោលណាកាន់តែដល់ពេលឡាយខាងក្រោមកាន់ការការជូតតំណាងឲ្យការបរិសុទ្ធសាស្ត្រវាដកចេញពីមុខច្រកប៉ុន្តែវាជ្រះថ្លាហើយពណ៌ស្អាតគេមិនខំតែពួនខំនេះដល់ពេលមានដៃ8គឺខំនេះគេដាក់គាត់ខែខែនេះអញ្ចឹងយើងរាល់ថ្ងៃសំគេសូនៅនៅដល់ជ័យនេះវាសាច់មែនទេតែមានដៃ8គេដាក់គាត់8ក្រាមហើយដល់ហុកដល់ប្រពុតជុំមានសិល្បៈអូនអញយកក្នុងពោមានអ្នកមានអត់ហេតែអានេះជាទេគឺដ៏សំខាន់ប៉ុន្តែគាត់មិនទេគាត់ជាកូនទេកូនគាត់តែសាច់រឿងមិនតែមានបានឡើយនៅអានតាមគេតាមវិញគាត់ជាទេគឺដ៏សំខាន់ទេតំណាងឲ្យចំណេះដឹងគេដាក់នៅសាលាមហាវិទ្យាល័យតំណាងឲ្យចំណេះដឹងដូចយ៉ាងរាយគាត់ចំណេះដឹងហើយនេះគាត់ប្រើទូនទីមួយទៀតបញ្ជាឧបភោគចង្រៃចឹងគេតាំងស្ថានភាពផ្ទះសម្បែងនៅកន្លែងផ្សេងៗហ្នឹងតែកនេះដែរហើយរូបទៅមកយ៉ាងធំស្ទឹងស្កាយក្នុងសួនអាហ្នឹងទៅមកឆ្នាំមកវិសាស្ត្ររបស់គេតែកនេះខាន់ណាស់ហើយអីបានគេដាក់លោកេសូលោកេសូលីឡងចឹងមានតែលោកេសូទេតែមានព្រះពោធិយើងហៅថាព្រះពោធិសត្វហ្នឹងក្នុងពុទ្ធសាសនាមហាយានយើងមានពីរហ្នឹងសាសនាយើងមហាយាននិងខត្តយានបាទអញ្ចឹងលោកេសូហ្នឹងគាត់ប្រពុតប៉ុន្តែគាត់មានអត្តពលពីព្រហ្មញ្ញចូលឃើញទេការបង្របគ្រូអញ្ចឹងពីរបញ្ចូលមួយគ្រប់គ្រាន់ហើយប្របាទជាបានទី7សង្ឃសាទវ័នរូបធំនៅក្នុងសារទីមុខព្រះអង្គតិចដឹងឃើញរូបលោកេសូធំហ្នឹងទឹកឲ្យព្រហ្មញ្ញសាសនាមហាសាសនាមហាយានបាទលោកគេសូឬក៏ឲ្យគេស្វារៈតែដល់ពេលលើកគុណសាស្ត្រព្រះអង្គសំព្រះព្រហ្មមុខ4តែមានកំពូលដល់54សាទវ័នណាហើយបាក់បែកខ្លះហើយ54កំពូលហ្នឹងមាន54កំពូលដែរតែនៅក្នុងពុទ្ធសាសនាយើងព្រហ្មមុខ4ហ្នឹងគឺព្រហ្មវិហារធម៌14មែនទេប៉ុន្តែក្នុងព្រហ្មញ្ញសាសនាគឺព្រះព្រហ្មតំណាងឲ្យអ្នកបង្កើតនេះនេះនេះបាទត្រៃរូបពុទ្ធសាសនាពីណាទៅដល់ពេលណាសូវគាត់គាត់សាច់នឹងមកស្គាល់គាត់គាត់ថាជាសាច់ទីមុនហើយគាត់សង្ស័យគឺគាត់ជាច្បាប់គាត់អ្នកខ្ញុំអ្នកតាំងបង្ហាញច្រើនជាប៉ុន្តែខ្ញុំស្រាប់ជារូបដែរពុទ្ធសាសនាយើងយើងគោរពទៅលើព្រះអង្គទេសំខាន់សំខាន់ទៅលើពុទ្ធមានឯករាជ្យទេតែរឿងពុទ្ធអត់ណាដើម្បីណាតាក់ពីពុទ្ធប្រាក់ហ្នឹងហើយពុទ្ធទូលាហ្នឹងមានតែទេកាយការរបស់ពុទ្ធងាយងាយទេលើកចឹងមានន័យថាពីមុនបានណាមានណាករុណាសំណោកប្រណីពេលខ្លះដែរតែមួយពេលខ្លះអង្គុយទៅចេះបាទពេលអង្គុយហ្នឹងពេលមួយខ្លះហើយដល់ពេលស្ដាំពីលើដៃស្ដាំដាក់លើដៃឆ្វេងចឹងមានន័យថាសមាធិស្ដាំលើឆ្វេងណាបើសិនជាធ្វើចេះអល់ដល់ដៃយកធរណីជាសាក្សីមកថាធ្វើចេះមករៀនឈីយើងតែអ្នកគ្រូព្រះអង្គក៏នេះឯងសមាធិនេះគេថាសមាធិប្រកនេះហេតុអីក៏យើងអត់ថាពុទ្ធយើងណាមានសង្កេតណាមានដោយសារអីពុទ្ធគឺអត់ល្អហើយនេះគេតំណាងឲ្យអ្វីដែលល្អគាត់ការពីអត់ពុទ្ធគាត់ការពីអត់មនុស្សការពីអត់សំណងការពីទូទៅអញ្ចឹងយើងថាមានណានេះអ្នកអាពីមើលសំណងខ្មែរអញ្ចឹងគេអភិវឌ្ឍគេស្ដាប់ទីអាគេគាត់បកគេមានវិទ្យានេះតិចណាបងគឺការពីឯកសារដីសុខបាទអញ្ចឹងហើយធម្មតាយើងមើលលេខយើងណាគឺគឺលេខក្បាលគាត់ណាសែនលេខក្នុងពុទ្ធសាសនាយើងក៏លេខសែនណាបាទលេខសំណាងនេះទៀតនេះអានេះគឺខែទីនេះដែលចាំចំណងទៅនេះអានេះអានេះគឺស្រីស្រីដល់លោកនេះហើយនេះឈ្មោះខ្ញុំចំណងដើម្បីបញ្ជាក់ថាធ្វើយូរហើយផែនទីឆ្នាំព្រេងអានេះយើងមួយទៀតកុំច្រឡំផែនទីក្នុងប្រវត្តិសាស្ត្រនិងផែនទីភូមិសាស្ត្រខុសគ្នាណាពីព្រោះអ្នកខ្សែអ្នកនយោបាយមករករឿងចង់នឹងភូមិចក្រភពខ្មែរមករករឿងរត់ជន់គ្នាដល់ពេលជួបខ្ញុំខ្ញុំបកស្រាយថាចង់សួរខ្ញុំពីរឿងអីខ្ញុំគ្រូនឹងខុសហើយមិនក៏វាបាត់ចឹងថាហ្នឹងក៏សួរក្នុងសួរមហាផ្ទៃ ក្រសួងការពារជាតិផែនទីភូមិសាស្ត្រប៉ុន្តែស្ថានទីជាតិគឺផែនទីប្រវត្តិសាស្ត្របានតែត្រេត្រេដូចគំនូយើងត្រេត្រេឲ្យយល់ទេហើយបកស្រាយអញ្ចឹងគំនូនេះឲ្យអត់មានអីសក្រិតទេណាប៉ុន្តែខ្ញុំពង្រីកស្កែលចេញពីក្រដាសសៀវភៅប៉ុណ្ណាខ្ញុំបរិស្កែលឲ្យត្រូវមួយព្រមវិញបានទៅតែប៉ុណ្្នឹងទេអញ្ចឹងយើងនិយាយពីអំបូរខ្មែរយើងមើលមានពាក្យបននិងខ្មែរស្ទើរតែអំបូរតែមួយភាសាការរស់នៅវប្បធម៌របៀបទម្លាប់បីនេះតែមួយប៉ុន្តែរាល់ថ្ងៃនៅស្ដាប់វាបានណានៅពូនេះហើយនឹងនៅភាគនៅឡាវនៅថៃឬក៏ចឹងខ្មែរយើងជាអំបូរចំណាស់មួយកាន់ពុទ្ធសាសនាហើយនិងព្រហ្មញ្ញសាសនាប្រជាប៉ុន្តែនៅក្នុងសតវត្សទី1ដល់ទី6ហ្នឹងព្រហ្មញ្ញសាសនាអត់ទាន់ពេញនិយមទេគាត់មានជាជំនឿជាជំនឿអរិយអ្នកតាជំនឿបុព្វបុរសជំនឿព្រៃភ្នំជំនឿអីហ្នឹងអាហ្នឹងបែបជាព្រហ្មញ្ញហើយប៉ុន្តែអត់ទាន់ពេញនិយមទេដល់សតវត្សទី6ដល់ទី9បានពុទ្ធសាសនាយើងចាប់ដើមបាត់អត្តពលវិញយើងគោរពទៅលើព្រហ្មញ្ញហូបដល់ទី9អញ្ចឹងខ្មែរយើងជាវប្បធម៌ចំណាស់មួយចម្ប៉ាជាខាងកាន់ខាងព្រហ្មញ្ញសាសនាបាទណាហើយដល់ពេលណាវានោះនៅចិននោះកាលហ្នឹងតិចមួយហ្នឹងហើយចឹងព្រោះដោបដាប់ឲ្យខ្មែរយើងធំមែនតើហើយតំបន់ខាងនេះគាត់ថាព្រហ្មញ្ញសាសនាចឹងខ្មែរយើងជនជាតិចំណាស់មួយយើងអាចធ្វើបណ្ដាញបុរាណជាតាមនេះមករៀបអត់សាយទៅគឺនេះណា មានតាមណាមរកឃើញនៅស្រុកខ្មែរយើងតាំងពីមុនណាអក្សរសាស្ត្រ មានមានមានការកសិនៅខាងក្រោយ ការមើលខ្លួនឯង អត់ឃើញយើងយើងតាមមើលអាឡែកចុះលេខអាបងទាវានៅខាងក្រោយវារូបណាក៏ចុះដែរ នេះនេះ បាទលេខអាបងទាអាហ្នឹងលេខលេខកូនគឺប៉ុន្តែអានេះសចូលសស្រាមទីជាតិកម្ពុជាអានេះទៅក្រោយនេះអានេះចាក់ក្នុងមួយទៀតយើងធ្វើបញ្ជីបញ្ជីវត្ថុបុរាណយើងណាបាទយើងមានមានតិចកូនវាមានការបណ្ណាពាក្យសវណ្ណភូមិយើងមកមើលនេះមកមើលអត់សេនៅក្នុងឡាផែនេះអត់សេអត់សេបាទអត់ណា ចឹងមុនគេយើងត្រូវមានរូបណាគឺនៅសម័យទី1ទី1ដល់ទី6ពេញនិយមគឺយើងពុទ្ធជាសង្ឃសម័យទី6ដែរចឹងបានន័យថាកូនតាយើងពុទ្ធខ្លាំងជាងចឹងគុំម៉ាញ់ក៏វាមាននៅក្នុងជំនឿក្នុងគេទៅកូនតាហើយបានមកដល់ទី6យើងឃើញមានគុំម៉ាញ់ទី7អូចូលគុំម៉ាញ់សាសនាគេមានជាព្រេងដែរតែហ្នឹងជាឯកសាររបស់កម្ពុជាការតាមអូនម៉ាយទីតំណាងហើយសាសនាអូនម៉ាយឯកសារតែសម័យហ្នឹងគឺសាសនាអូចូលមកតែខ្មែរពុទ្ធតែកាលនោះតែពេលចូលចាប់ទី6ដល់ទី9ជាអត្តពលរបស់សាសនាខ្លាំងទីខ្លាំងគឺពួកគេទៅបានទីស្ទើរតែអត់មកបាទអញ្ចឹងយើងគោរពលើទេតែខ្វៃសំខាន់តែនិយាយព្រះសូនបាទនេះកាយវិការនេះមេត្តាករុណាដែរណានេះការបង្រៀនទៅកាយវិការចេះរៀនអញ្ចឹងរៀនអញ្ចឹងណាការបង្រៀនហើយរូបនេះមួយដែលយើងកំពុងធ្វើកាក់ណានៅអឺឯកឧត្តមទូតគាត់មកសិក្សាហ្នឹងជាមួយក្រុមការងាររបស់សួងណាឲ្យរដ្ឋប្រេមួយដែលមកដាក់តាំងលើកាយវិការដែលយើងយោងទៅតាមអ្វីដែលយើងច្បាស់លាស់យើងអត់មានសំអ្នកបទផលសំមកខុសខ្លួនណាអញ្ចឹងយើងយករុំយកអីហ្នឹងយើងយកទៅក្នុងសម័យកាលណាបាទអញ្ចឹងបើធ្វើទៅផងស្អាតហើយមានអាណាកូមីមានណាទៅថានេះអារ៉ាំទីទេមកចូលវាអីពីរយើងមើលលើក្នុងសក់ពេលយើងពូរូបយើងចាប់អារម្មណ៍ខុសនេះអញ្ចឹងក្នុងសក់របស់យើងមានមានផ្នែក3ប៉ុន្តែពេលកាត់យើងអញ្ចឹងទៀតហើយសក់វែងរួចហើយជាវែងស្លៀកសម្បត្តិនេះអត់តន់ខ្មែរទេមុនមកសវត្សទី6មកពុនគឺចូលមកមុនអធិពលហ្នឹងវាអាចមកពីអ៊ីស៊ីឬក៏ពួករ៉ូម៉ាំងតែគេគោរពហ្នឹងហ្នឹងមកហូរចូលមកអាទស្សនៈយើងនេះនៅមានការរំលងអក្រោយ7 8 9ទៅគឺវត្តទៅមកខ្មែរយើងមកអត់ទេណាហើយឆ្លងអធិពលប៉ុន្តែយើងស្គាល់ទេរ៉ូម៉ៃអត់ហ្នឹងប្រហែលពាន់ឆ្នាំមុនហ្នឹងគឺយើងអត់ទាន់មានយន្តហោះដឹកមានទស្សនៈការសង់ប្រាសាទសង់វងក្នុងឆ្លងទេខ្លះខ្លះយើងមើលពីរ៉ាមីតនៅមិចស៊ិកូពីរ៉ាមីតនៅអេស៊ីបហើយនឹងពីរ៉ាមីតខ្មែរយើងនៅកោះកេគេក៏ប្រឡងអាចមកអង្គរវត្តអាចផែនដីមិនមានអាចទឹកទីដល់យើងក៏ចេញទៅវិទ្យាសាស្ត្រចេញអត់បាយតែបានថាជំនឿសាសនាហើយនឹងវិទ្យាសាស្ត្រអត់ចាញ់ទេនៅច្បាស់ណាស់យើងឃើញទូចមួយនៅនោះតំណាងឲ្យព្រះសូត្រតែនេះតំណាងឲ្យលេខ8ព្រះព្រហ្មមុខួតសង្ឃពុទ្ធជ្រុងបីជ្រុងហើយបីទេព្រះរាជហើយព្រះសូត្រប៉ុន្តែនេះគេមានមុខទេពចឹងគេហៅថាមុខពលិនមុខពលិនព្រះពលិនកែហ្នឹងតំណាងឲ្យទេពទាំង3ហើយគេដាក់នៅលើស្នាណាព្រមីចេះបានអត់មានពេលខ្លះគុំទៅសាគុំបាត់បាត់ទៅតែអញ្ចឹងគេដាក់ផលអាហ្នឹងយើងឃើញអាហ្នឹងភាសាស្រុកខ្មែរបើគេសួរថាមិនដាក់ហ្នឹងឯងយើងបកស្រាយទៅដែរគេអត់ដាក់ទេទេទេចាប់ទៅទុំទុំទៅផ្ទះដាក់ប្រាសាទមួយណាហើយអរថ្ងៃយើងមានប្រាសាទពីរ៉ាមីតយើងចង់ជីនៅកោះកេធំជាងគេអស់ស្រុកខ្មែរទេអូនណាបានទៅកោះកេចាប់អារម្មណ៍ហើយតែកាលណាយើងទៅដល់ហ្នឹង ពួកនេះធ្លាប់ទៅហើយពូពួកនេះឆ្នាំទៅប្រាសាទកោះកេចុះកម្មសិក្សាខែ2ចឹងទៅកោះកេពួកនេះ អត់ហ្នឹងត្រូវហើយចឹងកោះកេមានប្រាសាទចុងជីហើយណាមើលលើកតែធំគេក្នុងស្រុកខ្មែរហ្នឹងហើយចំណាំអត់តែឃើញប្រាសាទដាក់ដល់លើគឺអត់ តឆ្នាំ ទៅឆ្លង មកបានដល់សម័យចេនឡាដូរទីក្រុងបុរាណពីមិនឡើងមកដល់កំពង់ធំនៅសម្បូរព្រៃគុកអញ្ចឹងវាគេហៅទីក្រុងឯសានបុរាណបាទណាហ្នឹងយើងចូលមកសតវត្សទី7ទី8សម័យចេនឡាដល់ទៅទី9ទៅចុងទី8ឡើងទី9យើងចូលទីក្រុងទៅតំបន់សៀមរាបសៀមរាបរបស់គេទៅព្រះវិហារហើយ9មកសម័យក្រោយអង្គរយើងចុះវិញហ្នឹងមែនទេទៅមកដល់យើងមកថ្ងៃទីក្រុងវេទនីយើងនៅភ្នំពេញបាទបាទវត្តភ្នំជាចំណុច0វត្តភ្នំជាចំណុច0ដែលយើងរាប់គីឡូម៉ែត្រចេញពីទៅប្រទេសយើងចេញពីវត្តភ្នំទៅណាបាទអញ្ចឹងយើងចំណាំបរិយាកាសប្រវត្តិសាស្ត្រភ្នំពេញយើងយកភ្នំពេញនឹងជាលេខ0អត់អានហើយដល់មានឯគេមួយយ៉ាងដែរមានឯគេមានលេខ0ទៀតណាគឺយើងចុះភ្នោពីដាក់ចូលវិញប៉ុន្តែមិនភ្នោពិតទេគាត់ជាតំណាងឲ្យបលិនអ្នកក៏ដែលស្ដាប់អ្នកជាតិអូខេអញ្ចឹងយើងនិយាយយកនឹងការប្រសាសន៍ហ្នឹងមានអ្នកណាគូប្រជុំនេះតូចទេគូកសរៈទីនេះតូចទេអត់ធំដូចនៅប្រយ័នទេសារប្រយ័ននេះ ធ្លាប់គូពនាងមុខទាសម្រាប់កវៃខ្ញុំរួមធ្លាប់គូ តួតួតាគីហ៎ បាទ បាទអញ្ចឹងបាទនេះអឺអឺព្រះព្រំបតែមកទូធំទាំងពួយគឺមាន8ទាំងទូធំទាំងពួយបតែហើយមួយទៀតឆ្ងល់ហើយនេះមើលឃើញមុខឃើញស្តៀងគ្នាប៉ុន្តែទទួលបានទឹកសាប្រយោជន៍អូនឃើញទៅយកឃើញជាញ៉ាំតែយើងថតបាត់ហើយយើងសាប៉ុន្តែយើងឃើញលើដើមជុំវិញហ្នឹងឃើញមុខខ្លះស្អុយមុខខ្លះហៀទឹកភ្នែកហេតុអីបានទទួលរបស់លោកនេះអ្នកដើមលោកអ្នកគ្រប់គ្រងរដ្ឋស្ដេចផែនដីស្រឡាំងទៅជុំវិញបើសិនជាតំបន់ណាមួយទឹកណាមួយវាអត់សុខសប្បាយជួយផែនដីព្យុះបាត់បាយចិត្តចឹងបានលើមុខហ្នឹងកុំតែមកពុទ្ធយើងក្រុមមុខពុទ្ធគឺតំណាងឲ្យវិញ្ញាណធម៌យកទៅខ្លួនណាសិនអត់តែបានខ្ញុំថាព្រះរិទ្ធិ8មកសាស្ត្រក្នុងការសពរៃមានតែមួយនឹងទេរូបពុទ្ធនៅស្រុកខ្មែរយើងហើយនេះមិនមែនមកពុទ្ធទេគឺមកតាមស្រួយរឹងប៉ុន្តែដូនតាយើងធ្វើដោយដៃបានដៃ8ហើយមានចន្ទល់ចកជើងសេះដើម្បីទប់កុំឲ្យបាក់ប៉ុន្តែវានៅបាក់ព្រោះនេះ1500ឆ្នាំនៃសតវត្សទី6កណ្ដាលបាទហើយមានគេថ្នាក់សន8យ៉ាងយើងមានដែរមានអត់មានតែសួរមើលដែរគឺពាក្យថាអវតារអូខេប្រាស់និយាយគាត់មានអវតារគាត់អ្នកជុំវិញគាត់ដូចជារៀមស្នាក់រៀមហើយនឹងកាលគីយើងណាដាក់ក្នុងកាពីជីមកបានមានតែរូបរូបរូបសាច់អវតារគាត់មាន10យ៉ាងណាអវតារក្នុងគុំអាសាសនាគឺគឺអវតារតែក្នុងគុំនេះអត់ទេផ្សេងយើងយកមកគឺមកហើយនិយាយអីអ្នកសឹងសអវតារឡើងបាទអញ្ចឹងនៅក្នុងនេះយើងមាននេះសម្រាប់ទី9គេចាំរៀនអញ្ចឹងហើយបានសំតែនិយាយដែរ8ហើយតំណាងឲ្យគាត់8ក្រុមណាតែដល់ពេលសំរបស់ឯនេះអ្នកតាមច្រឡំអូគេនិយាយដែរ8អ្នកតាមគេនិយាយសំនៅរត់ចេញហ្នឹងគេដែរ8ដែរបាទស្គាល់ថាតែគេគឺក៏មានសំតែកូនសត្វអានេះថាចូលនេះបាទគាត់មានគុណបាទគេស្វារៈនេះសំពីគាត់ច្រឡំយើងណាការជួយសពនេះគឺអត់ច្រឡំពីណាមានទាំងលោកនេះហ្នឹងអត់ដែលបានអានពីមកប៉ុន្តែវាចេញមកហើយតាំងស្រាក់ទីនេះខ្ញុំនិយាយដល់ពីសុខភាពនារីទេបាទបាច់ចម្លាក់បាច់អាណាគាត់បាច់ចម្លាក់គាត់ស្មើនឹងរៀងអាណាទីរបស់នេះស្លាក់ណាយើងមើលរៀងណាយើងមើលពុទ្ធចូលរបស់ពីវាកោយើងឃើញសុខភាពនារីបើសិនអញ្ចឹងវិញណាអ្នកគំរូយើងចាប់អារម្មណ៍ណាបាទយករៀងអត់មានណាធ្វើដល់សិកស៊ីហ្មងទៅសិកស៊ីណាបាទួនទីបាទួនទីទីបំផុតរបស់ណាអូខេបាទអីគឺរកតាខ្ញុំអត់អីមួយបាទតែយើងបើយើងចាប់អារម្មណ៍គូគំនូយើងយកហ្នឹង វត្សនេះវិញយើងកាប់អារម្មណ៍ហ្នឹងសតវត្សទី6ទី7ទី8មានរចនាបថយ៉ាងខុសៗគ្នានេះខ្មែរស្លៀកពាក់ខុសៗគ្នាខុសគ្នាទាំងអស់ទូទៅតាមសម័យកាលពូហើយសម័យហ្នឹងបើសិនជាយើងកាត់ស្លៀកពាក់ដល់រាល់ថ្ងៃវិញស្អាតប៉ុណ្ណាព្រោះយើងយើងអ្នកខាញមកគឺយើងធ្វើស្រួលធ្វើសម័យលោកវេកាត់ឈុតសម័យលោកវេខាញដល់ដល់ដល់សម័យនេះពិបាកធ្វើពេកអត់ធ្វើយកមកអញ្ចឹងនេះត្រូវព្រះរាជបែបខ្មែរខាងគាត់តាមអត់ប៉ុន្តែយើងមើលបវតអត់ទេនៅសិលាពុកពុកពុកដូចជាពិសិដ្ឋមិនដែរតែដល់ពេលក្រោយអូផ្សេងផ្សេងទៀតអត់ហើយជាបំផុតស្ដាច់នេះនៅនៅតែចុះនេះអត់ខាងនេះបងប្អូនណាគឺនឹងសំងនេះចេញពីតែយើងយើងមកបាល់គឺយើងគេឌីហ្សាញគាត់ហ្នឹងវាវាយើងថែមកំពូល2មើលឃើញអត់ពិនិត្យអត់តែនេះកំពូល2ហ្នឹងមួយអំណាចគាត់ចឹងបាទអញ្ចឹងណាហើយមើលសក់គាត់ហ្នឹងទៅតឡាការអញ្ចឹងគាត់នឹងកាត់ទៅខាងក្រៅមួយណាយើងខាងកណ្ដាលទេវតាខាងលើខាងលើអញ្ចឹងគាត់ខាងក្រៅយ៉ាងអត់ស្អែកខាងចុះ បាទលើកដៃទៅពីឡើងយកថតរូប លុបហេតុអីដល់សម័យក្រោយអង្គរមានទៅមួយតែគាត់នឹងស្ដេចលុបស្ដេចតែកាត់ខ្លួនមិនដែររឿងរ៉ាវតទៅគឺនេះណានៅមុខភាសាគេឡាក់អ្នកកើតក្នុងអញ្ចឹងប្រជាជននៅតំបន់ស៊ីរៀបហ្នឹងឯងយករៀបពាក់ពាក់ឲ្យគាត់ស្បង់គាត់តែឲ្យគាត់គាត់ទៅព្រះនឹងទៅគឺថាព្រះនំឬក៏ទេពអញ្ចឹងទៅហើយគាត់ថាទៅតាមមានឈ្មោះថាស្ដេចលុបហ្នឹងតែគាត់ជាទេអញ្ចឹងឯក្នុងតំបន់កឡោយើងខាងកើតដល់បាទបងប្អូនហ្នឹងយើងមានយ៉ាងនេះដែរណានេះគឺមួយមានយឺនឬមកពីពីរបស់តែគេសម្បត្តិនេះសូនឡើយណាគេសម្បត្តិនេះខាងនោះព្រះព្រះសូនទេបាយនេះចំណិតចាំទៅលើចំណិតចាំព្រះសូនយ៉ាងไรបាយចូលណាមគុណទីគឺបានភ្លើងនេះពេលគាត់ខឹងដល់ព្រះសូនគាត់គាត់មកទៅខាងនេះបានភ្លើងមកតែភ្លើងចេញនៃបីគាត់អាចខាងតែចោលសោះហើយមកបានស្រួលរកចាំក្នុងការអោខាងនេះនឹងព្រះសូនតែស្គាល់ណាព្រះសូនមានពីរទៅដល់ទៅសូនមួយខាងនេះមួយនឹងទីទៀតណាស់ពណ៌ពិសេសទីសងពេញកាលណាគេសងពេញតែការធ្វើគាត់ការធ្វើបាច់ពោ ប៉ុន្តែពួកយើងឈរស្ដាប់គាត់ពយល់សត្វទីយើងស្ដាប់គាត់ពយល់ឲ្យទឹកបានជួបដល់ឆ្នាំទី3ទី1នឹងជួបហើយតាមឆ្នាំទី1អត់ទាន់ទេបានចូលស្ដាប់អត់អី ឆ្នាំឡើងឆ្នាំអត់ជាប់បាទឲ្យខាងគាត់អត់ជួយចូលដល់ឲ្យខាងទៅព្រោះរក្សាឡើងយើងតែបានវាណាអញ្ចឹងគេហៅប្រទេសប្រោបទៅប្រទេសផ្សេងតែប៉ុណ្ណឹងទេតែអ្នកជំនាញគេដឹងច្បាស់បាត់តែគេអត់មានថាចំតែតែផ្នែកទៅស្រួលតែមិនដឹងច្បាស់តែអត់ឃើញមានអានេះផងណាតែគេហៅចឹងតែច្បាស់ហើយតែគេហៅនេះខ្ញុំមកពីប្រទេសឆ្នាំបាយនេះរូបដែលទៅសង្កេតសាស្ត្រគេជ្រើសរើសតែយកអក្សរយកអននេះយកអក្សរស្អាតទៅហើយស្រីនេះតប៉ុន្តែរូបនេះគឺស្រីនេះហាក់ជាស្វាយើងមើលលើនេះស្គាល់ថាគាត់ជាណាបាទបាទអ្នកចាំនៃបាយប៉ុន្តែរូបនេះគាត់ជួបប្រពន្ធគាត់ក្នុងសាច់រឿងយើងអានក្នុងទេប្រេសូនេះគាត់មានคนច្រើនទេលោកព្រះទេក៏ចឹងស្អែកក៏ចឹងប៉ុន្តែប្រពន្ធមួយដែលគាត់យកតាមចំណេញយើងឈ្មោះមុននាងពូមកទៅណាក៏យកទៅដែរនឹងរត់សាច់អញ្ចឹងហើយបានចម្លាក់ហ្នឹងគឺទីទៅក្នុងសាច់រឿងអញ្ចឹងចម្លាក់សាសនាកាលណាមានរឿងនេះទៀតមានសាសនាបានពីសាក់ឡើងចេញពុទ្ធក៏ដូចគ្នាមែនទេអីរឿងព្រេងរឿងក្នុងទលេសិនវិញអញ្ចឹងអ្នកគ្រូយើងគេសែនទេណាកាលណាយើងមានពួកអីយើងក្នុងសាច់រឿងសិនបានយើងបកស្រាយចេញហើយរចនាបថគេសិក្សាស្គាល់ស្បែកកាប់ក្រោយខ្ញុំចូលស្បែកខ្លួនមកមានផ្សេងផ្សេងគ្នាគាត់និយាយអត់ទៀតនិយាយយ៉ាងណាហ្នឹងគេដឹងតែគាត់អត់ទេនេះអឺកាទី11បងនឹងឆ្លងគាត់អស់ហើយមានរៀនគេប៉ុន្តែខ្មែរយើងកាត់ដាក់ខាងគេខ្មែរឬរៀនគេខ្មែរ គឺមានគេដូចគ្នាចឹងហើយបានយើងមានគេគេខ្មែរមានគេឥណ្ឌាឬគេឥណ្ឌូនេស៊ីខុសៗគ្នាតាមហ្នឹងណាចឹងនេះមកភាសាខុសគេស្វាពីរឈ្មោះសុភិតពីបញ្ញបងប្អូននេះស្វាហ្នឹងខ្សែលឿនតួអង្គការៀមហើយខ្សែស្វាហាម៉ានយកតាំងខ្លួននៅសំណៅគាត់ទៅគេបានមកវិញណាចឹងនៅសន្វទី10មកដល់ធំនេះគាត់ឆ្លាក់ស្វាស្វាបងតាមណាសុភិតថាពីតែម៉ែនេះបានគាត់ឆ្លាក់ឲ្យខ្លួនគ្នាម្ល៉េះចែកទេណាជាសាសគាត់ គឺភាពស៊ីមេទ្រីនៃទំមិត គឺស្វាគឺដូចគ្នាបាត់បាត់ដើម្បីឲ្យខ្លួនគេថប់ចាប់យើងតែចាប់អារម្មណ៍ហ្នឹងជាសាសសតតែដូនតាយើងមិនមែនអ្នកឬសតតែជាសាសក្នុងសាសនានេះខែแล้วនេះខ្ញុំដល់ស្ដាប់ពីបាញ់ណាស់អឺវិព្រះវិស្ណុអ្នកថែរក្សាអញ្ចឹងជាជនយើងមិនគោរពឲ្យជួយថែរក្សាយើងតែនេះប្រពន្ធគាត់នឹងលក្ស្មីប៉ុន្តែបាត់ចឹងគេហៅទេពស្រីហើយបាទអញ្ចឹងអ្នកថែរក្សាបានអែឡើងលោកស្រីប៉ុន្តែមានផ្នែកខុសគ្នាខ្លះអត់រលោងខ្លះរលោងហើយពេលពណ៌ខុសគ្នាដោយសារបាក់បែកដល់រកឃើញក្រោយគ្នាមកក្នុងទីតាំងខុសគ្នាពណ៌ខុសគ្នាមកអ្នកចែកទេកាត់ជាប់ជាប់មកពណ៌ខុសគ្នានេះដែលអូនអត់ចាប់អារម្មណ៍ទេអូនមិនស្គាល់តែលឹងទេពមានលៀតព្រះសឬក៏មាន3ទេពប៉ុន្តែក្នុងស្របទី9ណាជាដូរទៀតពីមួយម៉ាញ់ទៅពុទ្ធនេះសាច់រឿងពុទ្ធសាសនាមហាយានប៉ុន្តែទម្រង់វានៅតែបញ្ចូលដោយព្រះព្រំបាទ3អង្គទេ3អង្គព្រហ្មញ្ញសាសនាចឹងពុទ្ធសាសនាមហាយានគឺការបញ្ចូលមានរួមរួមសង្យោគសាសនាដើម្បីឲ្យជនមានទំនាស់ប៉ុន្តែស្អែកនឹងបើស្រីចង់សង់វត្តសង់វិហារសង់អីនឹងមួយគ្នាក៏បានកសាមួយគ្នាអត់ក៏ដល់ថ្ងៃនេះសុខគ្នាដែររបស់សាសនាមានម្ដងដែរស្ដេចមួយអង្គសម័យក្រោយក៏បាត់ដូរកលាប់ចាក់មកបាត់ដូរយកតែមួយមុខខ្លាញ់មួយមុខបើទៅប្រាសាទតាព្រំឃើញបាត់បាត់ឆ្លាក់កែពីអានោះទៅនេះមួយអញ្ចឹងណាភូមិប្រាសាទអត់អញ្ចឹងទម្រង់នៅដដែលគុំមួយទៀតយើងធ្វើឡើងថ្មពួកជាថ្មប្រភេទថ្មពិសេសក្នុងស្រុកខ្មែរយើងមាន4ខេត្តទេខេត្តព្រះវិហារនៅអូថ្មដាប់អូណាបានទៅលេងហ្នឹងណាទីកាត់ហ្នឹងទៅអូថ្មដាប់ ណាប់បេងមលាអូនថយថយផ្សារដេងមលាហ្នឹងលោកគ្រូប្រាប់ហើយ ទៅស្ទឹងមកជី ហ្នឹងហើយពួកហ្នឹងលោកគ្រូប្រាប់ឲ្យជិះឡានមួយលោកគ្រូអូថ្មដាប់ខាងឆ្វេងដៃ ហើយនៅសៀមរាបនៅកលែន បាទ នៅកំពង់ធំនៅសន្ទុក មានតែពួកនេះស្គាល់អូថ្មដាប់ខ្ញុំបានប្រាប់ព្រោះខ្ញុំធ្លាប់ជិះកង់ពីផ្សារដេងមលាទៅអូថ្មដាប់ បាទ ហ្នឹង បាទហ្នឹងហើយតែយកថ្មអាថ្ម បាទ ហើយនឹងនៅខេត្តប្រទេសជ័យនៅប្រទេសព្រះមាន4ខេត្តហ្នឹងហើយខុសពណ៌គ្នាមាន3ពណ៌ លោកគ្រូ រៀង ជិះ ស៊ី កង់ ជម ពី ភូ ផ្សារដេងមលាទៅ រៀងស៊ីជមភូរៀងលឿងហើយ នេះ នឹងរៀង គឺមកចម្លែងមកទៅ អញ្ចឹងអ្នកជំនាញគេគ្រាន់ឃើញពណ៌ថ្មគេដឹងមកពីណាបាទបាច់លាក់ មួយគីឡូដីហ្នឹងណាបានជប់ព្រោះមកចម្លែងក៏ប្រាប់ហើយហ្នឹងឯងមកសរសេរសារណា ទៀតហើយគឺក្នុងពុទ្ធសាសនាគឺ អូធ្វើជាឯងធ្វើ លោកគ្រូមកចម្លែងមកជីសាស្ត្រាវជ្រាវសាសនាហ្នឹងសួរគាត់ទៅ ពួកអង្គទេខ្ញុំពួកខ្ញុំអត់ដល់សង្ខេបខាងណែសង្ខេបសាច់រឿងយកមកដាក់ឲ្យអានេះណាគឺគាត់ហើយរឿងនេះមកពីប្រទេសអាមេរិកមុនមកនៅស្រុកខ្មែរយើងតែដងខ្លួននេះបាទនេះថ្ងៃនេះនៅសាទីយកអើពេលយើងសុំទៀនគេអូមានរឿងនៅស្រុកខ្មែរមកពីសាគេទេសុំពីអាមេរិកអាមេរិកថាមានហេតុផលអីយើងយកដល់ខ្លួនយើងមកស្កែនហើយស្កែនបាទកែនេះស៊ីគ្នាបាទហើយយើងមួយទៀតដើម្បីឲ្យច្បាស់អបណាជីវាសាច់វាសាច់មកពេលចឹងទៅគាត់ថាអូខេខ្ញុំមកខ្មែរគឺមកស្រុកអស់ហើយមកឈាមនៅលើអញ្ចឹងតិចទៀតទៅសាវាស្រីវិញហើយរឿងហ្នឹងរឿងហាវាត្រូវជួសជុលហើយជួសជុលដល់ឡែងតោវាណាអញ្ចឹងគឺយើងដាក់វិញដាក់ឲ្យទៅមិនសម្អាតសាព្រោះយើងលើយើងមានសុខភាពតែយើងមានខាងសាមានបបាទេសចរមានស្អីយើងការពារបានយើងដាក់កន្លែងតាមហើយមួយទៀតដែលនៅសាទីឆ្មាគឺបានយកដាក់រួចរាល់ហើយទេគឺហ្នឹងយកដល់បានក៏ដល់ពេលដាក់តាំងទៅពួកខ្ញុំឃើញមុនគេបានទឹកបានគាត់ដាក់មកតាមយកមកឲ្យតែបានតាមយើងយកឥឡូវយើងបានមានលុយដាក់ហើយណាដាក់ទីឆ្មាជាងសាក់យកមកស្រុងតែទីបានខែសាតែសងសាយអត់ទុកខែសាសិនអូខេយើងដល់សម័យគោនេះយើងលោកជំនាញពីខុសណាប្រហែលមានអញ្ចឹងមកអត់ទេលោកគ្រូណារហូតទី6ដល់ទី9ព្រមមាញ់អត់ ញ្ចឹងគាត់គាត់គាត់ពោមក50 50ទៅពេលហ្នឹងអ្នកណាប្រពន្ធសង្ឃជាថ្មជាឈើវាបានអ្នកណាប្រពន្ធអាទេសង្សារជាថ្មដែលយើងមានបុណ្យទៀតអញ្ចឹងណាអញ្ចឹងយើងងាកមកអញ្ចឹងគេទុកទាំងពីរអញ្ចឹងអាប្រព័ន្ធគ្រប់គ្រងសាសនាហ្នឹងរហូតដល់ថ្ងៃថ្ងៃបច្ចុប្បន្នក៏ហើយសេរីភាពនៃការសាសនាអត់ឲ្យឈប់អ្នកអាចមកគ្រប់អីក៏បានបោះយើងមើលផែនទីសម័យអង្គរនេះផែនទីនេះខ្ញុំធ្វើចិត្តខូចខ្ញុំពងរងអ្នកចំណេញលួចខ្ញុំដើម្បីឲ្យធ្វើឡើងវិញខ្ញុំជានឹងដៃទាំងអស់ហ្នឹងអាកបិតអីកបិតវះប៉ាំងគេអាវាស្អីគេនោះអាប្រវាស់គឺសម្រាប់វះហ្នឹងចុងស្រួចមុខនោះខ្ញុំជាអសមួយមួយទូតាំងទូហ្នឹងអត់មានអាម៉ាស៊ីនអាហ្នឹងកុំព្យូទ័រអត់តទំនើប print នេះឬអត់ដាក់ print ចេញយកមកអត់ទេអញ្ចឹងនេះ sticker បាត់តូណាហើយខ្ញុំ print ហ្នឹងនៅយើងចំណងចេញពីសភៅនៅនៅសប្តាហ៍ទី2ទី3ពណ៌ក្រហមហ្នឹងគឺខ្មែរយើងចាស់ពុកបាទអាចចាស់ខ្មែរប្រទេសខ្មែរប្រជាជនខ្មែរបច្ចុប្បន្នយើងប្រទេសកម្ពុជាប្រជាជនខ្មែរយើងរួមអក្សរតូចហើយនៅលឿងហ្នឹងចម្ប៉ាកាន់សាសនាផ្សេងប្រមាណដៃវៀតពីមុនមកណាមវៀតតិចទេសម័យជំនាន់តិចដល់ពេលឥឡូវមករីកតិចដៃវៀតក្នុងឈ្មោះប្រទេសណាហើយដល់ពេលបច្ចុប្បន្នវៀតណាមដល់ដៃដល់ហើយដល់ពេលខ្មែរយើងបច្ចុប្បន្ននៅនៅវៀតណាមនៅថៃនៅឡាវដោយសារក្រោយសម័យអង្គរមកយើងច្បាំងតិចតែសម័យហ្នឹងនៅទេយើងជាអាណាចក្រមួយបាទឥឡូវចាំចំណុចឲ្យវៀតណាមគឺជនជាតិឈរទី2ខ្មែរយើងឈរទី3នៅក្នុងវៀតណាមមាន54ជនជាតិជនជាតិគីមចាស់ស្រុកជនជាតិចាមទី2ខ្មែរទី3យ៉ាងហ្នឹងជនជាតិតូចទៀតចឹងនៅខ្មែរយើងមានប៉ុន្មានជនជាតិចំណុះដឹងទេ20ជាងណាគឺថា22ចឹងមានគួយចាមភ្នងអីហ្នឹងប៉ុន្តែដល់ឥឡូវអ្នកជនជាតិនៅតំបន់ព្រៃភ្នំឥឡូវយើងអត់អភិរក្សអត់ជួយគាត់គាត់ចោះនិយាយអស់លេបាត់ហើយណាពីពាក់រកអស់ហើយបាទយើងចាំណាអញ្ចឹងហើយបានស្រុកយើងអត់ទាន់មានសារៈពីជនជាតិស្រុកគេមានអស់ហើយយើងអត់ទាន់បានរដ្ឋយើងអត់ទាន់មានលុយធ្វើពួកខ្ញុំនឹងចេះស្នើសុំនៅតែយើងអត់មានការកាត់ទេនេះរូប original របស់បាទសម្រាប់ទី7យើងមើលសគាត់យើងថាសជាបាទដៃគាត់មកក្រោយឃើញណាកុំហើយអានេះស្គាល់ខ្លួនព្រោះយកឲ្យយកដល់តែបំច្រេះដើម្បីទុកបានពាន់ឆ្នាំក្រោយនេះអត់បាក់បែកទេចំណងនោះលើដៃច្រេះកុំបាក់ដែរណាបងបងជាស្នាដៃច្រើនណាបងឯងគាត់សងសាពីតែគេមិនបាយគាត់ទៅហើយនៅពីម៉ៃសាពីម៉ៃនៅវត្តភូមិនៅឡាហើយមិនមែនសងតាពីនៅប្រទេសគេហ្នឹងនៅមកសងខ្មែរហ្នឹងសាពីឆ្មាគឺឲ្យកូនប្រុសដែរប្រាសាទបាយ័ននិយាយទៅច្រើនស្ដេចមួយចំណន់មួយចំណន់យើងដឹងថាបន្តិចដៃខ្មែរនេះពីមកប្រាណមកពេលដែលគាត់គ្រងទេយ៉ាងតិចបំផុតគាត់ត្រូវសងសាឲ្យបាន3បាទ3តូចធំមិនដឹងទេត្រូវតែបាន3ជាដាច់ខាតបាទស្ដេចបាទទី1ស្ដេចសាទរីគឺអទីទីក្រុងទីក្រុងយកទីក្រុងកន្លែងណាគឺសង់ឲ្យចំអទីទីក្រុងតំណាងឲ្យអតិពលនេះទី2ប្រាសាទគឺឲ្យពពករកដូនតាណាពពករកឲ្យដូនតាសង្សារដូចប្រាសាទតាព្រំគឺឲ្យគាត់តែស្ដេចហើយអត់ពេលមួយទៀតទី3គឺប្រាសាទសាសនាទៅអស់សង្សារសាសនាគាត់ឲ្យយកហើយយើងមកស្ដេចមួយចំណន់បណ្ដាចុះដល់ពេលនៅទីក្រុងតាមតំបន់អូក៏ស្ដេចច្រើនចំណន់ហ្នឹងអញ្ចឹងប្រាសាទគឺច្រើនតែញ៉ាំជន់ជន់ជន់ចឹងណាបាទអូខេមកទៀតនេះយើងមើលពីចង្ងាយឃើញណាគេស្វារ៉ាគេសូយើងសង្កេតយើងសង្កេតយើងមើលទី1លើក្នុងក្នុងសក់ លើនេះពីពពុះ ឃើញទេមានពពុះហើយនឹងការនឹងដៃកពួលដៃ8ហើយនឹងគេដាក់គាត់គាត់នឹងការការដំណើរគាត់មានគូនៃខ្ញុំហើយណាបាទហើយមកនៅក្នុងរាជបងសម័យអង្គរគឺស្អីគឺយើងខ្ញុំស្ដាច់ទាំងអស់ដោយសារអីរូបសាស្ដាច់មួយពុទ្ធគាត់តែស្ដាច់ដើរទូពុទ្ធផងដើរទូទេផងដើរទូពីស្ដាច់ផងអញ្ចឹងចម្លាក់នៅក្នុងសម័យហ្នឹងកូនចាប់អារម្មណ៍ថាមុខពុទ្ធឬក៏មុខទេទេទេគឺមុខបងតែគាត់មានណាដែរនេះដែលយើងធ្វើតាមណាគឺមើលពីដៃ8នេះហើយនឹងដៃ8នេះដែលយើងសំបច្ចុប្បន្នពីវិទ្យាថាមានពុទ្ធ នៅលើអញ្ចឹងអញ្ចឹងយើងថាមើលងាយណាក៏អត់ចូលប៉ុន្តែនឹងឥទ្ធិពលនៃនៃនៅជុំវិញមកអស់ឃើញមានរូបគេបុរាណមានខ្លះ ងាយដែរងាយ ពីនឹងនៅទឹកមានរហូតតែគេដាក់មានអាក្រក់មានល្អប៉ុន្តែគេឲ្យល្អឈ្នះហូតទេអាក្រក់ក៏តែមានដែរអញ្ចឹងបានហូតតាខ្មែរយើងឆ្លាតចូលឆ្នាំខ្មែរអាពីនឹងមកទឹកមានអញ្ចឹងឲ្យចូលតែទេវតាមែនទេអត់និយាយចាំទូទេវតាប៉ុន្តែអ្នកក៏មកដែរគាត់បានចូលទេប៉ុន្តែបើសិនយើងខឹងនេះអីចូលទៅនេះមកពីអាឆ្នាំមុនដែរកែអត់ អូចេញមកបាន មួយទៀតគួរតែលោកអ្នកស្វីដែរ បើបើទៅបានមានកលា ចិនអីចឹងគេដាក់ចិនអីគេដាក់អីកាប៉ោងអញ្ចឹងទៅឬក៏គេគេដាក់3ទៅដាក់3មានអាយុបុណ្យស័ក្តិរបស់បាតអីចឹងគេដាក់ណានេះយើងមើលការពិភាក្សាការពិភាក្សាយើងមើលគាត់ធ្វើមានតែពោធិសត្វវាធ្វើណាចឹងយើងកុំច្រឡំទេពហើយនឹងព្រះពោធិសត្វពេលនេះមកមកដល់សម័យនេះយើងឃើញម៉ូតសក់ចង់រើទៅសម័យកុំមុនចង់ពេលនោះជាប់គ្នាទៅហើយដល់ពេលយើងធ្វើប្រពន្ធគេធ្វើទូចចឹងមិនមែនកូនកូនទេគឺប្រពន្ធហើយដោយសារគេឲ្យអំណាចទេនេះខ្លាំងជាងស្រីប្រពន្ធសោជាងណាប៉ុន្តែបើតាមទុកជាពិតនៅខាងក្រៅប្រពន្ធទៅខ្លាំងជាងសោជាងគាត់យើងធ្វើពិធី3ដង2នៅនៃគណៈគណៈរដ្ឋមន្ត្រីពីដែលការគណៈរដ្ឋមន្ត្រីនេះធ្វើនៅស្ថានទីជាតិគេរូបនេះនៅស្ថានទីនៅខាងក្រៅស្ថានទីខាងលិចរដ្ឋមន្ត្រីយើងបាទហើយធ្វើនៅស្ថានទីជាតិហើយរូបនេះនៅខាងក្រោយនេះក្នុងព្រះស្គាល់នេះទៅខាងពលសពគេគុំរយៈគាត់ស្គាល់អូខេតែចាពីគាត់ដាក់តាំងនៅនេះដល់មកលើហ្នឹងណាតិចទៀតតាំងថ្មី អូ ខ្ញុំຢាកទៅ3ថ្ងៃខ្ញុំលើ3ថ្ងៃគាត់បានតែខ្លួនមកបង្ហាញខ្លួនឲ្យគាត់ព្រោះនៅស្រុកគេរាប់រយឆ្នាំទៅដល់ពេលអញ្ចឹងគាត់ លោកពូអធិស្ឋានរូបនេះពីមុនខ្ញុំធ្លាប់ឃើញមានមួយកត់ពាក់ អឺមាសហើយនឹងត្បូង បាទ ឥឡូវយើងដោះទុកវិញហើយ អូ ពួកខ្ញុំដល់ម៉ោងដូរ អូ បាទ OK ចឹងអាហ្នឹងមកពីប្រទេសអង់គ្លេស បាទ ហើយរូបនេះក៏ចឹងដែរមកប្រទេសអង់គ្លេស បាទ ហ្នឹងណាហើយនេះកូនមួយសិស្សព្រះស្កនដែលខ្ញុំនិយាយនេះ ព្រះស្កន ស្ដេចចម្បាំងបាទព្រះសូរមានកូនពីរណា លោកពូអារូបនេះដូចជាមានតាំងនៅអង្វងមូលកំពង់ផែរៀមកំពង់សោមដូច បាទ ជារូបនេះ គាត់ធ្វើដូចព្រះស្កនដែរណា បាទបាទ គាត់ចម្លងផ្លាក់ថ្មីប៉ុន្តែយើងយកសាច់រឿងពីព្រះសូរនិងកូនគាត់ហ្នឹងឯង បាទ បាទអញ្ចឹងអាទូតូតូចពីស្ដេចនេះយើងតាំងមកប្រទេសផ្សេងផ្សេងៗគ្នា បាទ បាទណានៅផ្តែខាងក្រោយនោះបងប្អូនគួយនោះព្រះនរេទុំយកមកពីក្រៅមកដែរយើងមើលមើលសាច់រឿងហ្នឹងអាសម្រាប់របស់យើងយកទៅតាំងជួសជុលនៅបារាំងយើងខាងនៅបារាំងហ្នឹងក៏អាមេរិកទៅអីទៅបានមកវិញនេះគេយកសិតឯនេះគឺតងអឺតងការគូហ្នឹងមករៀនមកព្រះទុំមកដែរគេតាទុំមករងចាំគ្នាលើយ៉ាងបាទហើយរងចាំអាកាសកើតខាងណៃបាទហើយនោះមុខក្រត់អំពីសម្រាប់កាលណាគេធ្វើចឹងគេធ្វើដាក់នៅមុខទូកដើម្បីថាតំណាងឲ្យទូកដូចហោះលឿនទូកតំណាងទូកអីហ្នឹងក្រត់នៅក្នុងពុទ្ធសាសនានិងក្រត់នៅក្នុងព្រហ្មញ្ញសាសនាខុសគ្នាក្រត់នេះអមទៅដោយនាគនាគពីរនេះដូចជាស្ដេចដាច់សត្វដាច់បាក់សីគ្រប់គ្រងផែនដីយើងមើលមានផែនដីនៅក្នុងមាត់គាត់តែបើត្រុតនៅក្នុងព្រហ្មញ្ញសាសនាគាត់ជាយានជំនិះរបស់ទេពមួយព្រះនរាយណ៍នេះអំពីឈើណាពីឈើអំណាចវាត្រីដាច់សត្វអឺយើងមិនមែនគូតារបស់មើលឃើញពេលខ្លះយើងគូអវិប័យដែរណាតាមរយៈថតបាន បាទ អញ្ចឹងនៅក្នុងនេះគឺពាក់ព័ន្ធនឹងអវិប័យអំពីរបបរបបបុរាណបាទបុរាណណាអ្នករំកុំច្រឡំថាមានប្រុសណាអត់មានទេមានតែស្រីមានពាក់ប្រុសទេហេតុអីបានគេអត់យកប្រុសរំមើលរកហេតុផលប្រុសអាចរំស្អាតទេបើហាត់ពី2ឆ្នាំ3ឆ្នាំនេះពុតបានដូចនេះបាទ ក៏ប៉ុន្តែឥឡូវហ្នឹងបែរជាប្រុសរងវិញប៉ុន្តែប្រុសហ្នឹង តែងស្រី បាទស្រីដើរទួតលៀបពាក់ជាប្រុសប៉ុន្តែអត់យកប្រុសមែនទែនទៅរំ អស៊ីមពីរ បាទស៊ីមពីរអីមិនដឹងមិនសម័យឡើយអត់តឃើញដែរប៉ុន្តែដោយសារហេតុផលនេះងាយងាយទេអ្នករំប្របាំងគឺរំមួយជីវិតកាលណាវឹកហាត់ពីតូចមួយជីវិតហើយពេញវ័យហើយដល់រៀបការចាប់ប្តីឬប្រពន្ធឃើញរាប់ស្និទ្ធស្នាលអោបគ្នាអត់ឲ្យរាប់ទៀតខូចអញ្ចឹងអ្នកអ្នកអ្នកហាត់វឹកហាត់គាត់ឆ្លាតណាស់គាត់យកស្រីបានហើយឲ្យឈ្មោះនេះរាប់មួយជីវិតទៅនឹងណាំចាំងនេះណាដោយគូម៉ាឲ្យបងប្អូនកើដែរអញ្ចឹងក៏អត់ឲ្យប៉ុន្តែប្រុសប្រុសសម្រាប់របាំវិជាប្រិយបានបាច់កម្ហើមត្រូវមានប្រុសមានស្រីបាំគូត្រឡោកបាំក្រែរ៉ែអញ្ចឹងទៅលាយគ្នាបាទមកសម័យក្រោយក៏យើងឃើញហ៎អ្វីដែលជាថ្មបាក់អស់មានព្រាមញឹកញាប់ពេកអញ្ចឹងអត់មានពេលទេមានច្បាំងដើម្បីទៅនេះអក្សរាហើយបងប្អូនស្គាល់គាត់ហើយប្រារៀមថាទេវី បាទស្គាល់ អឺព្រះអង្គជាតួអប្សរាមួយអ្នករំដ៏ឥតខ្ចោះរំរាប់ម៉ោងណាស់តែញឹមតែរំឲ្យស្លាប់ក៏បានគាត់ខ្លាចជាគ្រូស្ដាប់កាយាបហាត់អប្សរារៀបទ្របអីហ្នឹងហើយគាត់នេះរំនៅបារាំងណារូបនេះពិតមែនតើណានាំបព្វធម៌ខ្មែរយើងទៅរំនៅទេបាទឥឡូវគាត់សកលនេះពីមុនមកគាត់រដ្ឋមន្ត្រីសួរបព្វធម៌ អឺធ្លាប់ឥឡូវហ្នឹងមានរូបចម្លាក់មួយតម្កល់នៅសាលាធ្វើអំពីស្ពាន់ បាទគួរតែធ្វើពីព្រោះព្រះអង្គមានស្នាដៃ ដាក់រូប ផ្សព្វផ្សាយថានឹងខ្លាំង ដាក់ទេពមានសតីឯកបុផាទេ យើងមើ វី លឯកសាររាប់ប្រព័ន្ធស្ទើរតែឥឡូវហ្នឹងរំអត់មានទាន់មានអ្នកមនុស្សទេណា បាទ ភាពអត់ធ្មត់នៃរបាំខ្មែររបាំបុរាណគឺញញឹមហត់ដល់ដួលពុះបានឈប់ញឹមនេះលំមទូ200ឆ្នាំមុនមើលប៉ាល់ហ្នឹងញ៉ាំឲ្យគួរសាស្អាតគឺគួរសាមានដកប្រានេះជានិយាយយកស្អាតទៅទៅដែរអត់មានคนទីគូចាប់អារម្មណ៍ដែរឈើប្រភេទឈើអីយកទៅទុកឲ្យបានអត់មានគីបាទគីមានពីរប្រភេទណានៅសាទីនៅខាងពងของជានោះមានគីភ្លើងមួយនេះគីទឹកធន់ទឹករាប់រយឆ្នាំ200ឆ្នាំអត់នឹងបែកចង់ពាន់ឆ្នាំទៅទៀតដល់សាសនាអាគីភ្លើងនោះបាយបានដឹងឯងពួកខ្ញុំឆាយអាសួនហ្នឹងកាប់ចោបែកភ្លើងទ្វារបែកដើមឈើសោះហ្នឹងយើងឆ្ងល់ដែរពីតុនសោះមិនក៏ទៅបែកភ្លើងមានលក្ខណៈពិសេសហ្នឹងដល់ពេលញាក់ព្រើណាយើងឆ្ងល់ចាំបានគេដាក់ឈ្មោះអត់ខុសគេនៅខាងក្រោយសាទីនេះមានម្ដងមានអ្នកដែល ពូតាតាលេងមកស៊ីហ៎នេះស៊ីបុរាណយើងឥឡូវនោះនៅប្រើតាតាយើងចាគាត់មានម៉ូតស៊ីគាត់អីដើមឈើអាស័យអីចឹងទៅគាត់ធ្វើម៉ូតខុសៗគ្នាធំធំនេះការពារឆ្កែខ្លានេះណាហើយគាត់គាត់លេងកាលណាគាត់ប្រើស៊ីតាតាដែលចាក់ក្រមហ្នឹងគាត់លេងទៅឆឹកនេះពុកដាក់សម្លេងចូលនឹងហើយគាត់មក2 8 2ឆឹកទៅលើឆែកមកឆែកអាសម្លេងហ្នឹងគាត់ឲ្យសម្លេងគាត់ជួយឆ្នាំខ្លាំងគាត់អាឆ្នាំគាត់គេតាមគាត់ហាំគាត់ហ្នឹងយើងឥឡូវឆ្នាំឆ្នាំញៀនបដោអាហ្នឹងមាននេះក៏ញៀនដូចគ្នាដែរឆ្នាំជក់ហ្នឹងក៏ញៀនដែរព្រោះខ្ញុំជក់ប្រៃដែរណានេះក៏ទីញៀនដូចគ្នាអឺបងអូនឲ្យបញ្យលកោតនេះមានណាត់ន័យថាម៉េចធំអញ្ចឹងដាក់ប្រសពកោតតូចយើងត្រូវទៅចុះនៅចេតដីជាជនយើងយើងអត់មាននេះនេះសម្រាប់ឲ្យប្របាទស៊ីស្វាត់ពេលព្រះអង្គសពតទៅចុះនៅក្នុងចាក់ពេល6ខែ10ថ្ងៃអត់លើពីហ្នឹងហើយបូតធ្វើពិធីបូជាសពគាត់ហ្នឹងរើសទៀតដាក់ក្នុងខោទូវិញដាក់ក្នុងចេតដីក្នុងវាំងឬក៏នៅលើភ្នំហើយណាមួយតែគាត់ជាពិធីសពអញ្ចឹងនេះសម្រាប់អត់មានអីទៀតបាទអញ្ចឹងដាក់9ខែ10ថ្ងៃ10ថ្ងៃផលហើយមិនតែដាក់រយៈពេលកំណត់ចឹងបាទការចាក់ជាតិទារកមិនអាចនៅលើហ្នឹងទេមានតែ7ខែគាត់ចេញមកមើលព្រះទៅបាទអញ្ចឹងអត់លើទេណាអត់លើខែ ក្នុងក្នុងក្នុងមានបោកកំចាំនេះទៀត អឺអត់អត់អត់នេះក៏ត្រូវថាបោះបាសបាទអត់គុំចឹងហើយនោះគាត់ទៅទីមកចម្លងវាដាក់គាត់ក្នុងនេះការប៉ុន្តែនោះមានថាយើងនេះមើលសងខាងគេដៃតាមដៃគាត់ដែរគាត់មានស្នាដៃអី មានស្រី3នាក់បាទដល់យុគខែ3នេះ បាទហ្នឹងហើយមកធ្វើការមើលរាំរាំសុកខ្មែរ90ឆ្នាំបាទយើងធ្វើការមើលរាំរាំល្អត្រង់ថាការពីតែយើងបោះគាត់ក៏យកអត់ដូចជួយរត់ដែរពេលអញ្ចឹងអាមួយមកនោះអានេះមកនេះជួបគ្នានៅពេលចាក់មុខយើងកោណាបាទហើយយើងធ្វើការមួយគាត់ចំណងមកបានមកវិញតែឥឡូវណាខ្ញុំរត់ពីបាទនៅរូបមនុស្សពិសេសត្រង់ថាឥឡូវហើយឆេះហ្នឹងកាយចាំតែដល់ថ្ងៃដែរណាយើងមើលពីព្រះអង្គការទៅឃើញមានមួយថ្ងៃប្រជាជនយើងអ្នកអ្នកទីក្រុងភ្នំពេញយើងសយឡើងពីចាប់ត្រីបានមកអាំងមកឆេះតែអត់នេះហើយអ្នកមួយមកដល់នេះគាត់គួរគុំឆេះបាទយើងយើងមើលយើងយើងបង្កើតទីក្រុងភ្នំពេញមកមុនវងជីបចុកជីបចុកចឹងណា បាទ គាត់សយគាត់ហ្នឹងគាត់អាំងត្រីគាត់អាំងអីឆេះតិចទៅ បាទ បាទ ឆេះទេគេទៅមុខគឺសា អឺអានេះ បានត្រីអាំងឆ្ងាញ់វិញ បាទធ្វើឲ្យដៃសម្បកសម្បកក្រុមចងខាត់ឡើងមកចងអាសរមានគុំគុំបានមានបវាទីពេចរីទីអានធ្វើឲ្យដៃមានតិចញ៉ាំទៅធ្វើពិសេសបាទ វៀតណាមទៅមក បាទហើយខ្មុកនេះយើងធ្វើអានេះយើងធ្វើពីខ្មុកហ្នឹងឈើឯណាតែគេនេះពិសេសខាងណាគឺរៀបការវិធីពិសេសដាក់ផ្លែឈើដាក់ផ្កាដើម្បីប្រក់ក្រុមខែជំនួនដល់ធ្វើដោយដៃក្នុងធ្វើដោយដៃ ឃើញខ្មុកនេះរាល់ថ្ងៃលោកគ្រូអនស៊ីថាលោកគ្រូអនតុលាគាត់នៅនៅនៅធ្វើកូនលោកគ្រូអនសុក ជួយបរៀនតងនេះប្រហែល បាទកាត់ពីនៅសាមជុំ បាទមកទឹកដៃអឺមកដល់នេះយើងនិយាយពីកៃតម្បាញយើងហើយកៃបុរាណផ្ទះស្ថីឯងបាទមានកៃធំអញ្ចឹងអឺបាទមកតម្បាញខ្មែរយើងពិសេសដែរណាការផលិតសូត្រធម្មជាតិបាទពណ៌ធម្មជាតិមានលក្ខមានជ័រឈើមានអីយកមកច្នៃស្ករដូចនេះនៅពីដាននោះគឺយើងអត់មានគីមីទេធម្មជាតិទាំងអស់ហើយថ្លៃណាគឺមកបានមួយមួយហ្នឹងមួយជិត1000បងគេធ្វើឲ្យនេះនិយាយបើមកតាមតាមមិនធ្វើមានបានទីរូបពណ៌ទីចាស់រត់ឆ្នាំរត់ពណ៌អញ្ចឹងបានហើយបាទអញ្ចឹងលំបាយនេះពិសេសដល់តែហ្នឹងចុងក្រោយទៅយើងឥឡូវទៅលេងកោះដាច់ទៅដល់ខ្ញុំឃើញគេខ្ញុំចូលចិត្តអង្គុយមើលអាគេហូសូត្រទៅបានមកលឺញ៉ាំតាមដៅសូត្រអស់ចេញយ៉ាអូនបាទឥឡូវមកទៅទីគេស្ងោជួយស្បកឡៃទីហ្នឹងអានេះថ្មីថ្មីយើង2018យើងធ្វើអាការជាជាកម្លាំងការលោកមកវែងជាងគេបាទមានអានេះវាមានអរគុណដែរ ពេលដែលតាំងយើងយកមកតកៃណាទៅតុយកម៉ានៅកោះពេជ្រហើយយើងបញ្ចូលដោយមនុស្សសាធ្វើកោះពេជ្រមកអស់ហើយចង់ថ្ងៃនេះយើងកាន់យុវជនយើងហ្នឹងកាន់1ម៉ែត្រ2ម៉ែត្រម្នាក់មកហើយដល់ពេលនេះមូចូលមនុស្សមកអស់ព្រឹងកាន់ដាក់ពិសេសហើយយើងទៅសៀមរាបតាំងនៅមហាសង្កាសៀមរាបតាំងនៅកោះពេជ្រដែរណាបានយើងដាក់តាំងនៅសាអាហ្នឹងក៏ពិសេសរបស់យើងដែរយើងធ្វើឲ្យវាអត់គីមីទេអ្នកទី12បាទបានអ្នកទី12បាទមកម៉ែយើងរបស់ជាថៃសេហើយបានមកហើយមកថៃសចុងបាទមានគុំរៈមានគុំថលីមានអារ៉ាប់ជួយណាមានអអមានមកជាថៃសេនេះគ្រូគុណសម័យណាគេមានតាមសួរហើយបានបាទសកលតាមសួរអស់និយាយទៅអស់សួរបានអស់សួរបានអស់បាទពីមារាគាត់និយាយពីខ្នាតណាបាទ អូនសូមស្ដាប់ប្រជើងសូមដោះស្បែកជើងបាទសូមដោះស្បែកជើងអូនដោះស្បែកជើងដោះស្បែកជើងដោះស្បែកជើង គេមើលមើលយើងទៅដូចជានៅក្នុងវត្តនៅជានៅវត្តខ្មែរយើងចឹងនៅលើព្រះអង្គកាយវិការហ្នឹងគឺមានឆាប់រួចទៅ9ថ្នាក់ពុះគេលេ9ថ្នាក់ហើយគុំកាយវិការហើយនៅសម័យក្រោយអង្គរនេះគឺយើងមានសង់រូបមុខព្រះអង្គបាទបានទី7ទៀតជាពុទ្ធទៀតដោយសារនេះព្រះអង្គដើរតួនាទី2 3ជាស្ដេចផង3ណាអញ្ចឹងដល់កាយវិការផងហ្នឹងអូនអាចដឹងថាមានលក្ខណៈខុសគ្នាហើយមានអត្ថន័យខុសៗគ្នាហើយដូនតាយើងធ្វើពិសេសក្នុងប្រទេសហ្នឹងក៏អត់ខ្ជិលទេរាល់ថ្ងៃទេឆ្លាក់មានសរសាច់ឯណាទេបាទហើយពីមុនមានពូកណាគាត់អង្គុយទេសមានខ្យល់មកឲ្យជាប់ចង្កេះឲ្យមានខ្យល់ស្រើគាត់រេលស័យមិនគាត់អត់ឈើទេជំនាន់មុននោះឈើអស់តហើយ ខ្ញុំស្មានដាក់នៅលើខ្នងដំរីដែរ អត់មែនរយាងដំរីទេ បាទក្រេទេសបាទ ក្រេទេសហើយមើលទូទូតាំងទូក្នុងវត្តជាដាក់ស្មោះដាក់ពណ៌លោកគាត់ដាក់ពណ៌អត់មានសល់ណាក្នុងវត្តខ្មែរតែវត្តខ្មែរយើងមួយថ្ងៃហ្នឹងអត់មានណាមានគេយូរណាវត្តអត់មានគេទេទេ បាទ ទៅណាគឺអ្នកចាស់ទាំងយើងចង់មកបាទ នេះបើយើងដាក់តាំងជើងអាធៀវទៀតមកគាត់ បាទបាទនេះរៀបចំឡើងខ្ញុំពីទៀតយើងត្រូវកែលម្អឡើងវិញហើយយើងដឹងថាហើយបានដាក់តូចហ្នឹងឯងពីព្រោះប្រជាជនយើងណាពេលដែលថ្ងៃសិលផ្នែកខ្លះគាត់មកបន់ស្រន់មកគោរពពុទ្ធពីព្រោះរូបនៅស្នាក់ទីទាំងអស់សុទ្ធតែរូបមានយើងគិតថារូបមួយមុននឹងយកទៅដាក់ផ្សែកយកទៅដាក់វត្តឬក៏ដាក់ផ្សារគឺយើងត្រូវធ្វើពិធីអស្ចារ្យយើងចឹងហើយបានរូបហ្នឹងឲ្យតចំណន់មនុស្សពីចំណន់មួយទៅចំណន់មួយទៅគឺច្រើនចំណន់ចឹងហើយបានគេនៅគោរពថែសារគឺនៅជំនឿខ្លាំងប៉ុន្តែបើសិនជាយើងបើកឲ្យធប់គឺធប់គូខ្នាតស្នាក់ទីបានការឈួរការលិះការឈួរនេះណាតាមគាត់គាត់ចង់មកសុំណាសុំបាប់ស្នាក់ទីចឹងហើយបានរូបវិលត្រឡប់មកពីប្រទេសក្រៅវិញយើងធ្វើពិធីធំធំណាដោយសារអីរូបយើងមានពលឹងហើយទៅនៅកប់ប្រាំងដែកសងគេនោះហើយអញ្ចឹងគេធ្វើពិធីប្រមូលបាទមកផ្ទះយើងថែសារផ្ទះយើងអញ្ចឹងណាធ្វើពិធីធំធំណាអត់អីអញ្ចឹងបងចង់សួរអីខ្លះក្នុងខែពាក់ព័ន្ធនឹងគំនូបើតាមពិតគំនូយើងខ្ញុំវាមិនមែននេះចូលចិត្តគំនូទេព្រោះតែឥឡូវអឺវាមានសម័យកុំព្យូទ័រប៉ុន្តែអ្នកដែលចូលចិត្តគំនូគឺវាអត់យកកុំព្យូទ័រហ្នឹងថាស្អាតទេពីព្រោះសភភាពហ្នឹងចាញ់គំនូប្រេងដោយសារអីយើងស្អាតតែមើលទៅគឺសក់ប្រក់អាគំនូយើងគូនេះវារស់រវើកបាទយើងអត់ស្អាតទេគំនូហ្នឹងអត់ស្អាតព្រោះខ្ញុំវិញទៅទិញគំនូកុំព្យូទ័រខ្ញុំអត់ទិញទេខ្ញុំយកគំនូមកយើងបានតែគេអូខេច្រើនអ្នកគំនូតែអ្នកគំនូមួយដែលខ្ញុំឧទាហរណ៍សាររឿងចឹងនៅឈ្មោះដាក់ឈ្មោះក្រៅអត់ទេគឺតែបានចាំមើលខ្ញុំទៅតាំងពិព័រណ៍នៅស្មីតសូនៀន ខ្ញុំចង់ភ្លេចឈ្មោះគាត់គាត់លេងសាលេងឆ្កែហ៎ អសាសៈ អសសៈបានគាត់មានពិភព